បងប្អូនណាពុកម៉ែបងប្អូនបាត់បង់ទើបស្ដាយក្រោយ មុននេះបន្តិចគេឲ្យចូល30ម៉ឺនដុល្លារអត់ត្រូវការទេអត់ចង់ទេអត់លក់ទេឥឡូវនេះត្រូវការបន្ទាន់ខ្លាំងហើយលែងសូនសាញទៀតហើយទ្រាំលែងបានទៀតហើយបងប្អូនសុកចិត្តលក់ខាតក្រោមតម្លៃដែលគេឲ្យមុនច្រើនម៉ឺនដុល្លារណាស់ទីតាំងល្អពិសេសខ្លាំងណាស់គុំរជួបណាស់បងប្អូន ទីតាំងនេះមកពីពលានយន្តហោះអន្តរជាតិភ្នំពេញមកពីចំចៅតែ7គីឡូគឺមកដល់ចុះពីផ្លូវជាតិលេខ4តែ1400ម៉ែត្រចេញពីផ្សារយ៉ាក់ជីងតែ300ម៉ែត្រជាងគឺមកដល់តែម្ដងផ្លូវនេះគឺផ្លូវបេតុងផ្លូវមេផ្លូវរត់20ម៉ែត្រធ្លុះធ្លាយឆ្លងកាត់ផ្លូវលបឿនលឿនខាងមុខសុទ្ធតែគម្រោងបូរីវិឡាជាច្រើនបងប្អូន វល់ឃើញទីតាំងដីនេះឯងទំហំដីតតឹងរហូត16ម៉ែត្រជំរៅរហូតទៅដល់70ម៉ែត្រចាក់ដីហើយស្មើរួចរាល់មានរបងព័ទ្ធជុំវិញរួចជាស្រាប់អាចដំណើរការសាងសង់បានភ្លាមភ្លាមៗបងប្អូនទីតាំងមួយកន្លែងនេះពុកម៉ែបងប្អូនអាចឆ្នៃដំណើរការអាជីវកម្មតាមតម្រូវការបើកអាហារដ្ឋានក៏បាន ហាងផឹកស៊ីឃ្លាំងស្តុកទំនិញឃ្លាំងលក់គ្រឿងសំណង់ឃ្លាំងជួសជុលរថយន្តលក់រថយន្តសង់វិឡាសង់ភូមិគ្រឹះក៏បានជាពិសេសឱកាសជំរិញច្រើនណាស់បងប្អូនឥឡូវនេះគាត់លែងសូនសាញទៀតហើយលែងទ្រាំទៀតហើយគាត់ចង់លក់ពិតប្រាកដ តម្លៃខុសពីតម្លៃដែលគេឲ្យមុនច្រើនម៉ឺនដុល្លារណាស់បងប្អូនណាឱកាសឱកាសដ៏ល្អបែបនេះជៀសវាងរបូតបាត់បង់ទិញនៅពេលដែលគេចង់លក់